សំរងក្នុងគ្លាដែលបង្កប់ដោយអត្តន័យខ្លឹមសារវាចាពលពាក្យដែលមានតម្លៃថ្លៃជាងពេជ្ររបស់ពុទ្ធវិរៈសង្ឃរាជអធិរាជបិតាសរសាស្ត្រខ្មែរនៃព្រះរាជាណាចក្រកម្ពុជា Bhumthan Acharya, Wonders of Cambodia. Somrong khlong khlia, dael bong kop dae atanay khlam sa, becha pol pia dae min nam lai thalai chieng pech, robok po pia vare song gariek, atarik bai da aso sa khmai, nay pria hari chia na cha Kampuchea. Tee mui, ra al moat, chran te plot snit. ទី4បំណាច់នឹងកើតមកជាអង្គប្រុសកុំប្រព្រឹត្តខុសពីធម៌ច្បាប់ក៏ជាញាណចង់ដំណងជាជាធម៌ទី4កិច្ចដំបូងតែងតែទាស់ខុសខ្លះលុះត្រាណាតែសុខសួមច្បាស់ទើបមិនភ្លាត់ភ្លៀងខុសទៀតទី5ជាតិជាប្រេងនឹងទឹកមិនស៊ីគ្នាយ៉ាងណាបន់ហើយនឹងបាបក៏យ៉ាងនោះដែរ ទី6 9ទាល់10ទាល់តែក៏មកទាល់គំនិត ទី7សូវសູ້នៅម្នាក់ឯងគួរជៀសវាងបាបប្រមិតទាំងឡាយ ទី8ពេលត្រូវដើរបែរជាដេកជិលហួសពេកនាំឲ្យល្ងង់ ទី9ជីវិតរាល់រូបពិតតិចតួចណាស់ប៉ុន្តែយើងពិតច្បាស់ត្រូវប្រឹងរៀនប្រឹងរកប្រឹងគិតប្រឹងប្រព្រឹត្តហាក់ដូចជាយើងមានអាយុរាប់ពាន់ឆ្នាំដូច្នោះឯង ទី10បំណាច់នឹងកើតមកជាមនុស្សកុំធ្វើខ្លួនឲ្យទៅជាអ្នកបំភ្លៃលោក ទី11ឃើញគេថ្កុំថ្កើងកុំចង់ចចើងតាមគេ ប៉ុន្តែមិនត្រូវបន្ធូរបន្ថយសេចក្តីព្យាយាមឡើយ ទី12ខ្សែពុពាលនាំរកខុស ខ្សែពុប្រាជ្ញនាំរកត្រូវ ទី13ឧបាយកលសើសើពុំស្មើគំនិតជ្រៅ ទី14កុំថ្កល់ទោសគេថាអត់គំនិតកុំគិតខ្លួនឯងថាប្រពៃ កុំធ្វេសប្រហែសរាល់ពាក្យសម្ដីនាំឲ្យមានភ័យអន្តរាយដល់អាត្មា ទី15កើតមកក្នុងនាមជាកូនប្រុសត្រូវតែប្រឹងបំពេញករណីយកិច្ចលុះត្រាតែសម្រាប់ការអ្វីមិនទាន់សម្រេចកុំប្រញាប់ពូលអួត ទី16បើមិនចេះត្រូវសួរគេកុំមានអ្នកយកគ្រាន់បា
សម្រាប់គោលបំណងនៃការផលិតវីដេអូទាំងអស់នេះឡើងគឺក្នុងឆន្ទៈនិងមហិច្ឆតាស្រឡាញ់ការចែករំលែកការការពារការផ្សព្វផ្សាយឬការបង្ហាញអំពីវប្បធម៌អរិយធម៌ជំនឿសាសនាទំនៀមទម្លាប់ប្រពៃណីកេរមរតកឬកេរដំណែលដូនតាព្រមទាំងស្នាដៃដ៏អច្ឆរិយៈនិងអស្ចារ្យនៃដូនតាឬពុទ្ធបុរសនៃព្រះរាជាណាចក្រកម្ពុជាយើងសូមជួយ Subscribe ដាក់រូបកណ្ដឹង Like Page Follow Page ជាចែករំលែកមួយផងបានដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត